បាទសួស្តីអ្នកទាំងអស់គ្នាអញ្ចឹងនេះគឺជាមេរៀនទី2ដែលចំណុចទី1ហ្នឹងខ្ញុំចង់បង្ហាញអំពី content library។ អញ្ចឹងនៅក្នុង content library នេះគឺយើងមាន object ជាច្រើនមានដូចជាដើមឈើបាទនេះមានដូចជាដើមឈើមានដូចជាមនុស្សឡានហើយនិងវត្ថុផ្សេងផ្សេងទៀតដែលយើងអាចយកមកប្រើប្រាស់នៅក្នុងការងាររបស់យើងបានណាហើយនៅខាងក្រោមនេះមានដូចជាមុខងារផ្សេងផ្សេងទៀតមានដូចជា effect ឬក៏ពន្លឺភ្លើងបាទអញ្ចឹងនៅក្នុងផ្នែកខាងនេះវិញមាន tool place tool place អញ្ចឹងខ្ញុំសូមបង្ហាញអំពី tool place មុនគេបាទអញ្ចឹងខ្ញុំចាប់ផ្ដើមរើសដើមឈើមួយដើម្បីដាក់ចូលមកកាន់គម្រោងការងាររបស់យើងអញ្ចឹងនៅក្នុង tool place នេះយើងមានគេហៅថា single placement។ Single placement ហ្នឹងគឺជាការដាំដើមឈើម្ដងម្ដើមម្ដងម្ដើមនៅពេលដែលយើងចុច one click ចុចមួយ click ចឹងទៅវាដាំម្ដងម្ដើមម្ដងម្ដើមអញ្ចឹងបើសិនជាយើងចង់បានដើមឈើនឹងជាព្រៃយើងអាចប្រើជាប្រភេទ cluster placement វិញ។ Cluster placement ហ្នឹងគឺជាការដាំដើមឈើនៅពេលដែលយើងចុចម្ដង គឺវាដាំឲ្យម្ដងមួយក្រុមម្ដងមួយក្រុមតែម្ដងនេះដូចយើងឃើញចឹងបាទខ្ញុំកំពុងតែចុចវាចឹងបាទអញ្ចឹងមួយទៀតគេហៅថា pane placement។ Pane placement គឺជាការដាំដើមឈើដូចគ្នាប៉ុន្តែនៅពេលដែលយើងផាត់វាបាទនៅពេលដែលយើងផាត់វាវាក្លាយទៅជាព្រៃតែម្ដងបាទដើមឈើរបស់យើងហ្នឹងអញ្ចឹងបើសិនជាយើងចង់ផាត់វាឲ្យវាដុះមកតិចតិចយើងអាចដូរនៅ density របស់វានេះតម្លាក់តម្លៃលេខឲ្យទាបមកហើយយើងចាប់ផ្ដើមផាត់វាម្ដងទៀតអញ្ចឹងយើងឃើញថាវាដុះដែរប៉ុន្តែវាដុះអត់សូវញឹកដូចនៅពេលដែលយើងវាយតម្លៃលេខ density នេះខ្ពស់បាទអញ្ចឹងនេះគឺជា ប្រភេទ pane placement ហើយមុខងារចុងក្រោយគេគេហៅថា mass placement គឺសំខាន់ជាងគេអញ្ចឹងខ្ញុំសូមលុបកន្លែងនេះចោលសិនបាទ mass placement អញ្ចឹងខ្ញុំចាប់ផ្ដើមពីការ click នៅចំណុចទី1ហើយនឹងបាទចំណុចទី2របស់ខ្ញុំនេះបាទអញ្ចឹងខ្ញុំសូមបដូរតម្លៃលេខនេះមកសិនបាទដើម្បីងាយស្រួលពន្យល់អ្នកទាំងអស់គ្នាបាទ mass placement គឺជាការដាំដើមឈើដែលគិតទៅតាមជួររបស់វាវាមាន line របស់វានេះមានចំណុចចាប់ដើមហើយនិងចំណុចបញ្ចប់ដែលយើងចាប់ទាញឬក៏បដូរទីតាំងចំណុចដើមចំណុចបញ្ចប់របស់វាបានបាទអញ្ចឹងនៅក្នុងនេះយើងអាចដូរបានន័យថាមួយជួរនេះយើងអាចថែមនៅប្រភេទដើមឈើខុសគ្នាបានតែគ្រាន់តែខ្ញុំឆ្លាញ់ដើមឈើផ្សេងដូចខ្ញុំឆ្លាញ់ដើមឆាត់នេះអញ្ចឹងទៅខ្ញុំអាចចុចសញ្ញាបូកនេះបានអញ្ចឹងនៅក្នុងមួយជួរនេះវាមានដើមឆាត់ផងហើយនឹងមានដើមឈើមួយប្រភេទខុសគ្នាមួយទៀតបាទអញ្ចឹងនៅក្នុង function កន្លែងនេះមុខងារកន្លែងនេះទី1 number of item បានន័យថាចំនួនកាលណាខ្ញុំបន្ថែមចំនួនវាឲ្យកាន់តែច្រើនបានន័យថានេះនៅក្នុងមួយជួរនេះគឺដើមឈើដុះមកច្រើនបាទរីឯកន្លែង direction វិញ direction អញ្ចឹងបើខ្ញុំ zoom មកចិត្តបាទខ្ញុំបដូរ direction របស់វាឃើញថាការបដូរទីតាំងបាទដើមឈើរបស់យើងគឺពវល់ទៅមានទិសដូចគ្នាបាទអញ្ចឹងបើសិនជាខ្ញុំដូរពាក្យថា random វិញ random គឺឃើញថាដើមឈើរបស់យើងនេះបដូរទិសដូចគ្នាប៉ុន្តែបដូរទិសខុសគ្នាបាទអញ្ចឹងមួយទៀតគេហៅថា randomize spacing along line វាគឺជាការដុះរបស់ដើមឈើរបស់យើងហ្នឹងគឺគិតកម្រិតវាខុសៗគ្នាកាលណាយើងអត់បើកឬក៏វាយតម្លៃលេខវានេះ មកត្រឹម0វិញយើងចុច enter មកយើងឃើញថាដើមឈើរបស់យើងគឺបានដុះគិតកម្រិតនេះស្មើស្មើគ្នាអញ្ចឹងបើសិនជាយើងចង់បានដើមឈើដុះបែបធម្មជាតិយើងអាចវាយតម្លៃលេខតាមយើងចង់បានអញ្ចឹងមកបាទចំណុចមួយទៀតគឺពាក់ព័ន្ធជាមួយនឹង randomize offset from line នេះអញ្ចឹងបើសិនជាយើងវាយតម្លៃលេខវាឲ្យធំយើងឃើញថាកម្រិតនៃការដុះរបស់ដើមឈើរបស់យើងនេះខុសៗគ្នាបាទអញ្ចឹងបើសិនជាយើងចង់ឲ្យដើមឈើរបស់យើងដុះឲ្យកាន់តែច្រើនយើងថែមតម្លៃលេខមកយើងឃើញថាទីតាំងដែលយើងបានប្រើ mass placement ហ្នឹងគឺដើមឈើរបស់យើងដុះដូចជាព្រៃអញ្ចឹងបាទនៅពេលដែលយើងប្រើបែប offset from line នេះបាទអញ្ចឹងយើងអាចបន្ថែមទីតាំងថ្មីបានទៀតបាទដែលគ្រាន់តែចុច control បូកជាមួយនឹង left click នេះអញ្ចឹងអ្នកទាំងអស់គ្នាឃើញចំណុចបញ្ចប់ថ្មីមួយទៀតខ្ញុំ click មួយមកដើមឈើរបស់យើងដុះមាន3ចំណុចឯដែលមានចំណុចបញ្ចប់។ បាទចំណុចកណ្ដាលហើយនិងចំណុចចាប់ផ្ដើមនេះអញ្ចឹងនៅក្នុងចំណុចកណ្ដាលនេះយើងអាចចាប់ពុតវាបានបាទឲ្យវាកោងបានហើយយើងអាចបន្ថែមនៅគេហៅថា smooth corner smooth នេះបាទអញ្ចឹងបើសិនជាយើងបន្ថយលេខមក corner របស់យើងកន្លែងជ្រុងរបស់យើងនេះកែងកាលណាយើងបន្ថែមលេខទៅដល់100%អញ្ចឹងកន្លែង corner របស់យើងនេះត្រូវតែកោងអញ្ចឹងវាងាយស្រួលនៅក្នុងការដាំដើមឈើបែបទៅតាមដងផ្លូវណាកាលណាយើងដាំដើមឈើទៅតាមដងផ្លូវយើងបន្ថយ offset របស់យើងចេះវិញមកបាទឲ្យវាដុះបែបចេះមកអញ្ចឹងយើងងាយស្រួលនៅក្នុងការដាំដើមឈើបែបអញ្ចឹងហើយយើងក៏អាចលុបនៅចំណុចកណ្ដាលនេះបានដោយគ្រាន់តែចុចនៅ right click បាទ right click ទៅអញ្ចឹងដើមឈើរបស់យើងមានតែចំណុចបញ្ចប់ហើយនិងចំណុចចាប់ផ្ដើមតែប៉ុណ្ណោះបាទអញ្ចឹងនៅពេលដែលយើងពេញចិត្តថាយើងចង់ដាំដើមឈើប៉ុណ្ណឹងហើយយើងចុចអឺសញ្ញាគ្រីសនេះមកបាទអញ្ចឹងដើមឈើរបស់យើងបានដាំរួចជាស្រេចបាទបាទអញ្ចឹងចំណុចសំខាន់មួយទៀតនៅក្នុង mass placement ដែរហ្នឹងបើសិនជាខ្ញុំចង់ធ្វើជាភ្នំវិញអញ្ចឹងជាឧទាហរណ៍កាលណាខ្ញុំធ្វើភ្នំបាទខ្ញុំធ្វើភ្នំបែបចេះបន្តមកទៀតខ្ញុំចូលមកកាន់ mass placement របស់ខ្ញុំដែរហើយខ្ញុំចាប់ផ្ដើមដាំដើមឈើពីកន្លែងដីរាបនេះឡើងរហូតទៅដល់កំពូលភ្នំអញ្ចឹងខ្ញុំគ្រាន់តែចុចចំណុចទី1ចំណុចចាប់ផ្ដើមហើយនិងចំណុចបញ្ចប់របស់ខ្ញុំបាទអញ្ចឹងយើងឃើញថាដើមឈើដុះទៅតាមជួររបស់វាមែនប៉ុន្តែវាអត់បានដុះធ្លាក់ទៅកាន់ជម្រាលភ្នំបើយើងចង់បានទេវាមើលទៅអាក្រក់មើលអញ្ចឹងណាអញ្ចឹងដោយសារតែយើងអត់បានបើកនៅកន្លែងប៊ូតុងកន្លែងនេះបានន័យថា place on ground នេះកាលណាយើងបើកនៅកន្លែងហ្នឹងមកតាមឈើរបស់យើងដុះជាជួរហើយដុះទៅតាមជម្រាលភ្នំទៀតហ្នឹងហើយអញ្ចឹងនៅពេលដែលយើងចង់បានកម្លៀតកន្លែង offset from line នេះរៀងធំមកបាទហើយយើងបន្ថែមតម្លៃលេខដើមឈើរបស់យើងឃើញថាភ្នំរបស់យើងហ្នឹងដុះនៅដើមឈើហើយទៅច្រើនជាងមុនអញ្ចឹងណា។